ជម្រាបសួរស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Ema Thy Thy ជួបគ្នាសាច់ថ្មីម្ដងទៀតហើយជាមួយនឹងរឿងរ៉ាវថ្មីៗនៅក្នុងសង្គមសិល្បៈចាជឹងសម្រាប់ព័ត៌មានរបស់ជើងទី1នេះដែរគឺតាក់ទងទៅនឹងចាតារាថៃមួយដួងចាគឺចំពូចាចាចឹងចំពូអារ្យាគឺបញ្ចេញមួយទំហឹងតែម្ដងចាមើលទៅគឺពិតជាសិចស៊ីតាក់ភ្នែកមែនទែន ចាសជឹងសម្រាប់តារាស្រីថៃដែលជារាជនីនៃ បន្ថែមពីនេះតារាស្រីរូបនេះតែងតែឲ្យបណ្ដាអ្នកគាំទ្រទាំងអស់សរសើរមិនដាច់ពីមាត់វារៀងរើដល់ស្រស់ស្អាតចាស់ស្លីមស្រឡូនរបស់នាងទោះបីជាសពថ្ងៃមានឈ្មោះជាអ្នកម៉ាក់កូនផ្លោះក៏ពិតមែនតែសម្រស់វិញចាគឺក្រមុំល្មមល្មមសុំចាញ់ហើយ ជាស្ដែងការពីពេលថ្មីថ្មីនេះចម្ពោះគឺបានធ្វើឲ្យគេអាយនៅក្នុងបណ្ដាញសង្គមលន់មាត់និងចាប់អារម្មណ៍សាច់ថ្មីជាមួយរូបរាងដ៏ប្លែកភ្នែករបស់នាងពីបីសន្លឹកក្នុងឈុតប៊ីកានីពណ៌ផ្កាឈូកឈរបង្ហាញរាងដ៏ស្រឡូនក្បែរអាងទឹកបញ្ចេញសាច់សក់ខ្ចីថែមទៀតផងពិតជាទាក់ទាញខ្លាំងណាស់ជាមួយគ្នានេះដែរចាស់តាមរយៈរូបថតទាំងនេះគឺបានទាញយកចំណាប់អារម្មណ៍ពីសំណាក់អ្នកគាំទ្រមិនតិចនោះទេហើយអ្នករាល់គ
តែម្ដងចាចឹងទស្សនាជាមួយនឹងរូបភាពប្រមាណសិលឹករបស់ចាចម្ពោះអរិយាមួយនេះចាមើលទៅគឺថាពិតជាសិចស៊ីមែនតើណាចាចឹងតារាល្បីប្រចាំប្រទេសថៃចាចម្ពោះអរិយាឲ្យកូនភ្លោះរបស់នាងនឹងគឺថាកាន់តែធំទៅហើយចាកាន់តែគួរឲ្យស្រឡាញ់ចាអញ្ចឹងបញ្ចប់ជាមួយនឹងព័ត៌មានទាក់ទងទៅនឹងតារាថៃឥឡូវនេះយើងក៏លើកមើលតារាហ្វីលីពីនយើងវិញម្ដងហើយចាគឺអមារីម៉ានិងស្វាមីលេងស្ទាយដោយកំឡោះក្រមុំចាថតរូបស្វីតស្វីតចាក្រៅពីជាប់ឈ្មោះជាគ្រួសារដែលមានបាត់ស្អាតប្រចាំប្រទេសហ្វីលីពីនហើយគ្រួសារចាគូស្វាមីភរិយារវាងលោកឌីងដុងនិងម៉ារៀនចារីវ៉ារ៉ាហើយក្រៅថាម៉ារីម៉ាក៏ត្រូវបានហ្វេនហ្វេនចាប់អារម្មណ៍ជានិច្ចជាមួយនឹងសកម្មភាពផ្អែមល្ហែមនិងពោពេញដោយសុភមង្គលនៅក្នុងគ្រួសារជាស្ដែងការពីពេលថ្មីថ្មីនេះផងដែរគូស្វាមីភរិយាដ៏ល្បីប្រចាំប្រទេសហ្វីលីពីនមួយគូនេះគឺបានចាបង្ហោះនៅក្នុងបណ្ដាញសង្គម IG ក្រោម IG របស់ខ្លួនផ្ទាល់តែម្ដងចានៅក្នុងនោះដែរតាមរយៈរូបភាពប៉ុន្មានសន្លឹកនោះដែរគឺម៉ារីម៉ានស្វាមីបានបង្អួតកាយវិការអោបគ្នាយ៉ាងផ្អែមល្ហែមនៅក្នុងអាងទឹកមិនខ្វល់ក្រសែភ្នែកអ្នកដទៃសោះជាពិសេសពួកគេបានបង្ហាញនូវស្នាមញញឹមពុះពេញដោយភាពរីករាយចំពោះគ្នានៅក្នុងសម្លៀកបំពាក់បីកានីបង្ហាញរាងយ៉ាងស៊ិចស៊ីមើលទៅដូចកំឡោះក្រមុំថែមទៀតផងមើលទៅគឺពិតជាមានក្តីសុខតែម្ដងហើយយ៉ាងណាមិញបន្ទាប់ពីបានឃើញរូបថតទាំងនោះបានធ្វើឲ្យ fan fan ជាច្រើនជាពិសេសអ្នក single ឃើញហើយហ្នឹងគឺលួចចំណែនចានឹងជីវិតចាគូស្វាមីភរិយារូបនេះក៏ដូចជាប្រាថ្នាចង់បានចាគ្រួសារដ៏កក់ក្ដៅបែបនេះផងដែរចាអញ្ចឹងគឺថាបន្ទាប់ពីចារៀបការហើយហ្នឹងគឺថាអ្នកទាំងពីរទទួលបានចំណងដៃកូន2ហើយចាកូនទី1នេះគឺកូនស្រីចំណែកឯកូនទី2នេះគឺកូនប្រុសចាហើយបើទោះបីជាមានកូន2ពិតមែនតែសម្រស់របស់ម៉ារីម៉ានៅតែស្រស់ស្អាតដដែលចាហើយក៏ជាប់ឈ្មោះជាគ្រួសារដែលមានមុខមាត់ស្អាតជាងគេប្រចាំប្រទេសផងដែរចាទាំងប៉ាម៉ាក់ហើយនិងកូនកូនចាចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានរឿងរ៉ាវតារាចានៅក្នុងសង្គមសិល្បៈយើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត